នៅក្នុងគ្រិស្តសករាជ202ចូលឈោបានលើកតបបៃអ៊ុនសៀវម្ដងទៀតចំណែកឯអ៊ុនសៀវពេលបានយុទ្ធនាការហើយចាញ់សង្គ្រាមនោះទើបធ្លាក់ខ្លួនឈឺអួតឈាមរហូតដល់ស្លាប់មុនពេលស្លាប់បានប្រគល់មុខតំណែងផ្ទៃទៅឲ្យអ៊ុនខាងជាកូនច្បងព្រមទាំងមានប្អូនមួយទៀតឈ្មោះថាអ៊ុនសុងបងប្អូនទាំងពីរខ្វែងគំនិតគ្នាក៏កើតមានចម្បាំងច្បាំងតស៊ូនឹងគ្នាទៀតហើយអ៊ុនសុងបានលើកតបឡោមព័ទ្ធអ៊ុនខាងបៃ3-4លើកដោយពុំឲ្យគេនៅស្ងៀមបានឡើយចំណែកអ៊ុនខាងបានបញ្ជាឲ្យរាជទូតរបស់ខ្លួនឈ្មោះសុងភីឲ្យទៅចរចាជាមួយចូលឈោដើម្បីសុំជំនួយអឺសុងភីបាទយើងព្យាយាមលើកតបជួយគេតែគេមិនទាន់មានចិត្តមានថ្លើមអងថាំងគេមានចិត្តដូចម្ដេចដែរជាមួយយើងមិនពិតទេបានអមឯកនិយាយដូចនេះហើយបាននៃប្រឺមិនពិតគឺថាមិនពិតណាអឺលោកចូលឈោបើយើងចង់ដឹងច្បាស់លាស់ឬមួយយ៉ាងណានោះយើងគួរតែពិនិត្យស្ថានភាពមើលផងថាតើអ៊ុនសៀវនេះមានកងទ័ពរាប់រយពាន់តែឥឡូវនេះវាឆ្លោះទាស់តែងគ្នាបាក់បែកគ្នាអស់ទៅហើយហើយបងប្អូនក៏ច្បាំងគ្នាបែកបាក់ជាពីរកើតមានភ័យដល់ប្រជាជនក្រលំបាកហើយដូច្នេះគេប្រកាសជាយល់ថាត្រកូលអ៊ុននេះពិតជាវិនាសមិនខានបើសិនជាលោកលើកតបវៃគីជីវហើយបើអ៊ុនសុងមិនថយទៅគីជីវយើងប្រកាសជាខូចខាតហើយហើយបើយើងទៅគីជីវអ៊ុនថាងវាពិតជាវាយបក់ពីក្រោយហើយហេតុនេះអនុភាពរបស់លោកប្រកាសជានឿយខ្លាំងហាក់បីដូចជាខ្យល់ដែលបក់បោកសឹកឈើជ្រុះចាក់មេឃយ៉ាងអញ្ចឹងម្យ៉ាងវិញទៀតកិច្ចការលើកនេះវាស្ថិតនៅលើហឺពើយបើយើងនៅដើមបានហឺពើយអ្វីៗប្រកាសជាបានសម្រេចហើយហើយនេះខ្ញុំសុំឲ្យលោកណែលើកពេញឡើងអឺយ៉ាងម៉េចដែរលោកម្ចាស់អឺអឺអំជិញជិញហើយតែគួរឲ្យស្ដាយដែលយើងបានជួបលោកស៊ីភីយឺតបន្តិចតែកាលនៅពេលនេះគឺវាដាច់នៅលើហឺពើយដំណាំបានហឺពើយអ្វីអ្វីត្រូវបានសម្រេចមិនមែនទេលោកស៊ីភីជាទូដែលចោះចូលនឹងយើងសុខចិត្តទោះបីពិតឬមិនពិតក៏ដោយយល់ព្រមអូនថាងសុំចោះចាញ់ចំពោះលោកចូលឈោអឺឲ្យជន់នេះដែរនៅពីក្រោយលោកជាណណាខ្ញុំបាទសុំគ្រប់លោកម្ចាស់លោកទាំងពីរនេះនឹង
ជាបងប្អូនមកកើតនឹងគ្នាមែនទេបាទទៀតខ្ញុំដឹងថាលោកទាំងពីរអ្នកនេះគឺជាទីហានរបស់អូនសុនហើយដោយម្នាក់បានជាព្រមចោះចាយនឹងយើងអាលោកចោឆោអូនសុងវាឃើញលោកលើកតបមកជួយខ្ញុំទើបវាប្រញាប់លើកតបត្រឡប់ទៅគីជីវិញទាំងពីរអ្នកនេះនៅក្រៅតបការពៀននៅសមរភូមិខ្ញុំសុំសួរថាពេលដែលលោកឪពុកខ្ញុំនៅរស់ខ្ញុំបានធ្វើល្អចំពោះគេរហូតហើយចុះហេតុអ្វីបានជាលោកទាំងពីរទៅចុះចូលដៃជាមួយនឹងអ៊ុនសុងឃើញដូច្នេះគេទាំងពីរក៏យល់ព្រមចុះចាញ់តែម្ដងអើលោកអូត្រឹមត្រូវអើហើយគេបានបញ្ជាក់ថាបើសិនជាគេចុះចូលនឹងខ្ញុំក៏ដូចជាខ្ញុំចុះចូលជាមួយលោកដែរដូច្នេះទើបខ្ញុំត្រូវនាំគេមកផងសូមលោកមេត្តាចាត់ការទៅចុះទៀតនៅពេលដែលពុកនៅរស់នៅឡើយហើយឈឺក្អួតឈាមស្ទើរតែស្លាប់ឯងមិនព្រមលុតជង្គង់ចំពោះមុខខ្ញុំអូពួកឯងទាំងពីរមានសក្តីយល់ឃើញល្អជាមួយនឹងត្រកោលមិនចង់ឃើញបងប្អូនប្រយុទ្ធគ្នាយើងប្រគល់តំណែងឲ្យឯងរស់នៅជាមួយយើងបានអោះសូមអរគុណលោកម្ចាស់ក្រោកឡើងក្រោកឡើងទៅអូអាលោកចូលឈោអូនខាងខ្ញុំសុំសួរលោកមួយម៉ាត់ទៀតតើពេលណាទើបយើងវាយបុកគីជីវបានកំចាត់អូនសុងទៅពេលនេះស្បៀងអាហារមិនទាន់គ្រប់គ្រាន់ល្អមានការលំបាកលោកត្រូវតែត្រៀមតបការពៀលលីយ៉ុងនៅរងចាំមួយរយៈពេលសិនចាំយើងលើកតបឯងទាំងពីរនាក់ថ្ងៃក្រោយជាមនុស្សរបស់គេហើយពួកឯងទៅចុះយើងថាឲ្យទៅចុះឲ្យចេញទៅសំរេការលោកម្ចាស់សំរេការអូនសុងបញ្ជាឲ្យងាយកៃដណ្ដើមក្រុងម៉ាសៀការពារផ្លូវស្បៀងឲ្យតបជួមុខបានសាមន្ទីរឲ្យហើយទៀតឡូសំរេការអូនសុងបញ្ជាតាំងកៃនៅហាន់តាំងឲ្យទឹកផោឲ្យនឹងកៃសឹបខ្លួនឯងលើកតបទៅវាយងេងភួនយើងដឹងហើយអូនសុងមានប្រកាសជាដាច់ចិត្តសម្រាប់អូនថាងមុនហើយទៅវាយបោះជាមួយយើងសំរេការអូនសុងនឹងឯងងក់ហេតុនេះអូនថាងសុំជំនួយទៀតអូតន់ដូចចិត្តមែនសំរេការលោកម្ចាស់ខោហៀវមកពីហួរតោវិញហើយទៀតខោហៀវអាលោកចោឆោអួនសុងវាបង្ខំតបទៅវាយអួនថាងហើយហេតុយ៉ាងម៉េចបានជាលោកនៅស្ងៀមអញ្ចឹងឬមួយក៏ចាំអន្តះបាញ់ពួកគេស្លាប់អស់ទើបលោកសុកចិត្តខ្ញុំនេះបានរៀបចំរួចអស់ទៅហើយអីសាយស្អីនោះចូលហងបាទ
លោកលើកតបទៅមុនវាយក្រុងជីគីវឯខ្ញុំលើកតបវាយក្រុងម៉ូស៊ីនជាមុនហើយពេលដែលវាយហានតាន់ពួកយើងត្រូវតែផ្ដុំតបនៅចំណុចជីគីវលើទេហើយកុំភ្លេចអ្នកទាំងអស់គ្នាម៉ោង3ត្រូវរៀបចំវាយសម្រុកលើទេបានលោកម្ចាស់អីក៏លឿនម៉េចលោកជោជោអ៊ុនសុងចាញ់បាក់បែកឥឡូវនេះដកថយចំនួន50យោជពេលនេះអ៊ុនសុងគេបានបញ្ជូនសិនពេងឲ្យមកចរចាដើម្បីសុំសេចក្តីអនុលោមពីលោកម្ចាស់ទៀនប្រណែពេលមុនលោកបងក៏សុំអនុលោមដល់ខ្ញុំឥឡូវដល់ពេលដែលលោកប្អូនសុំការអនុលោមទៀតយើងយល់ព្រមអឺណែទៀវលាវទៀវលងបាទយើងខ្លែងធ្វើជាអ្នកយល់ព្រមហើយហើយប្រហែលជាមិនប្រយ័ត្នទេយមនេះលោកត្រូវលើកតបទៅវាយបុកមកមិនដឹងខ្លួនស្តាប់បាននេះបាទទោះបីជាអូនសុងវារស់ឬក៏ស្លាប់នៅពេលព្រឹកនេះយើងនឹងទៅជួបវាដោយផ្ទាល់បាទណែតាមទៅអេអូនសុងចូលលោកជោជោនៅពេលយកមិញយើងបានវាយសម្រុកនៅកន្លែងរបស់អ៊ុនសុងតែវាបានគេចខ្លួនរត់ទៅនៅឯគួនសុងតានហើយបាទតាមមេតទៀតអរលោកតាមខ្ញុំទៅបាទសិនផុយអ៊ុនសុងចវាយរបស់ឯងចាញ់សង្គ្រាមគេចបាត់ហើយដូច្នេះឯងគិតអ្វីទៀតព្រមចោះចាញ់ទៅប្រសើរជាជាងឬមួយក៏ចាំឲ្យយើងវាយវិនាសជាងនេះទៅទៀតទៅឯងសុកចិត្តចាប់ចោះចោលជាមួយយើងទៅសៀនភួយឯងស្ដាប់បានទេលោកពូលោកពូឈរនៅទីនេះពីយប់ពីថ្ងៃទៅហើយសូមអញ្ជើញទៅសម្រាប់ខ្លះទៅលោកពូពីសម័យដែលច្បាយចាស់គាត់នៅហឺបើយមុតមមក្លាហានណាស់ហើយចុះមកដល់ពីនេះលោកក៏លាយើងទៅបាត់ចំពោះអូនថាងក៏ព្រមចុះចាញ់ជាមួយចូលឈោទៀតហើយនេះអូនសុងក៏ត្រូវចាញ់ទៀតហើយគេចទៅនៅឲ្យសុងតាន់ទៀតផងលោកសិង្ហយពួកយើងចាំបានត្រកោសិង្ហភីកប្រហែលជា80អ្នកយកមកហើយទៀតអូបាញ់ចឹងណែឆាប់នាំគេឡើងមកណាទទួលមិនជា
ទៅឡាណាកុំធ្វើបាបខ្ញុំលោកអើយកុំធ្វើបាបខ្ញុំលោកអើយស៊ីនផយឯជឿយើងចុះព្រមចុះចាញ់យើងទៅចំណែកអ្នកឯទៀតកុំជឿស៊ីនផយឲ្យសោះបើជឿវាប្រយ័ត្នស្លាប់ខ្លួនតើណាអាចធ្វើឲ្យស៊ីនផយបើកទ្វារក្រុងបាននោះអ្នកនោះពិតជាបានទទួលរង្វាន់ដល់ប្រសើរពីលោកចូឈូហើយក៏នឹងប្រគល់តំណែងឲ្យទៀតផងសូមឲ្យស៊ីនផយបើកទ្វារក្រុងចូមិនទៅថាបើកទ្វារឲ្យលឿនឡើងទៅលោកចូឈូនឹងមានរង្វាន់ជូនអ្នកទាំងអស់គ្នាជាមិនខានទេដាក់បានទេស៊ីនផយឯងបើកទ្វារភ្លាមទៅហើយបើអ្នកណាមួយធ្វើតាមសម្ដីលោកចូឈូនឹងបានរង្វាន់ជាទីគាប់ចិត្តលោកពុកលោកពុកអាអ្នកម៉ែអ្នកម៉ែលោកស៊ីសូមលោកកុំធ្វើបាបអ្នកនៅក្នុងត្រកោអួយទៀតបានទេអ្នកណាដែលគេចោះចូលហើយត្រូវតែទុកជីវិតឲ្យគេឲ្យបានល្អអំលោកតាអើយលោកតាខ្ញុំលោកពូសុំលោកពូទុកចិត្តលោកក្មួយចុះខ្ញុំនៅតែអញ្ជើញលោកច័ន្ទកាំងដើម្បីមកជួយយើងពូបើឈរយ៉ាងនេះតទៅទៀតមិនល្អទេនេះគឺ3យប់3ថ្ងៃទៅហើយណាលោកពូឆ្ងាយទៅបាទyou
លោកចូលឈោលោកមើលនោះលោកសិនឡុងចាប់បានសិនភ័យបានហើយហើយកំពុងឈ្មោះ100យើងហើយលោកម្ចាស់អឺឈប់សិនលោកសិនឡុងឈប់សិនអឺឯងបានសម្លាប់ត្រកូលយើងឯងសំតែស្លាប់ទេស្លាប់ទៅអាទោះអើយស្លាប់ទៅអាសត្វឌីឆានឯងនេះសូមនាំឲ្យដល់លោកចូលឈោសិនទៅអាកំណាច់ហេហេសេងផុយចាញ់នឹងទីអ្នកណាបើកទ្វារក្រុងឲ្យយើងគឺសិងមេងជីក្មួយរបស់ឯងនឹងដឹងទេក្មួយរបស់យើងវាស្បាត់រួចទៅហើយថាវាសុកចិត្តស្លាប់ព្រោះកាលក្រុងដែលគេត្រូវកាន់កាប់វាបានឧទ្ទិសដើម្បីពលីជីវិតរួចទៅហើយថ្ងៃមុនយើងបានចូលដល់កំផៃអីឯងមិនឈរលើកំផែងហេតុអីក៏សម្បើមខ្លាំងម្ល៉េះតែយើងគិតថាវានៅស្ទើរនៅឡើយទេយើងដឹងថាឯងស្រឡាញ់អូនសៀវយើងត្រូវតែធ្វើដូច្នេះតែឯងព្រមចុះចាញ់ជាមួយយើងដែរទេយើងមិនព្រមទេលោកចូលឈោត្រកូលរបស់ខ្ញុំ80ជីវិតត្រូវវានេះសម្លាប់ចោលទាំងអស់ទោះបីខ្ញុំអាសាច់វា800ជំរាកក៏មិនអាចបាត់កំហឹងបានដែរលោកម្ចាស់ក្នុងនាមយើងត្រកូលអ៊ូបាទទោះបីស្លាប់ក៏ត្រូវស្លាប់នៅក្នុងត្រកូលអ៊ូដែរយើងមិនដូចជាពួកឯងចឹងនោះទេបានអាយសម្រាប់យើងមកចុះអឺឡានមុនពេលដែលអាយស្លាប់ចុះឲ្យមានអ្វីផ្ដែផ្ដាំដែរទេច្បាយរបស់យើងនៅទិសខាងជើងបើស្លាប់ឲ្យទៅទិសខាងត្បូងចុះបើអញ្ចឹងយើងយកឯងទៅកប់នៅទិសខាងជើងវិញឯងនេះទូរយុណាស់សិនពេកឪពុករបស់ឯងខឹងពុះកញ្ជ្រោលខ្លាំងពេកទើបតែខ្យល់ស្លាប់ហើយមុននឹងស្លាប់បានបញ្ជាឲ្យយើងបើសិនជាស្រុកពេះបាក់បែកនោះឲ្យនាំប្រពន្ធកូនរបស់ឯងយកមកសម្លាប់ចោលទាំងអស់ឯងត្រូវតែដឹងទៀតថាបងរបស់ឯងជាមនុស្សតែត្រូវគេសម្លាប់បាត់ទៅទៀតឯងស្មោះត្រង់ទៅគូតែគួរស្ដាយអូនសៀវប្រើគេមិនត្រឹមត្រូវបើចេះប្រើយើងមិនអាចមកជន់កន្លែងនេះបានទេអរលោកតាមខ្ញុំទៅអូ
លោកគឺតាំងលីមែនទេបាទនៅពេលដែលអូនសៀវលើកតបឲ្យយើងឯងបានសរសេរប្រកាសវាយតម្លៃយើងបងអាប់យើងមិនល្មមហេតុអីបានជាឯងត្រូវដៀលដល់ពុំម្ដាយហើយនឹងជីតារបស់យើងទៀតក្នុងនាមយើងជាអ្នកសរសេរប្រកាសដាច់ខាតយើងត្រូវតែសរសេរឲ្យអស់សេចក្តីលោកចូលធូរសម្រាប់ទីចោលសម្រាប់ទីចោលមែនទេមែនលោកថាធ្វើគឺត្រូវមែនទេថ្ងៃស្អែកនេះឯងតាមយើងទៅដើម្បីទៅសំពះភ្នោរបស់អូនសៀវតែកំភ្លេចយកប្រកាសនេះទៅផងស្ដាប់បានដែរទេតើមកនៅណាហ៊ានជំទាស់នឹងបញ្ជាហើយចូលទៅខាងក្នុងនោះអើសម្រាប់ការលោកម្ចាស់លោកប្រុសជាអ្នកចូលទេទៀនប្រោអើកូនក្រៅក្រោមិនបានជាហ៊ានមកជួបយើងទៀតអអាលោកអពងតើមានដឹងថាមានបញ្ជាដែរទេខ្ញុំដឹងមកដឹងហើយមិនក៏ហ៊ានទៅទឹងទៀតអើកូនខុសហើយលោកពងតែសូមលោកពុកស្ដាប់កូនសិនបានទេលោកពងអឺអូយណាជានណានឹងអានាងជាអៀនស៊ីប្រពន្ធអួនហើអឺសាត់ក្រនបដែរហើយនាំមកនឹងឲ្យយើងលុបព្រលឹងហើយលោកពងលោកម្ចាស់លោកប្រុសបានជួយជ្រោមជ្រែងពួកយើងច្រើនណាស់អឺសូមលើកអានសៀវធ្វើជាភរិយាតើលោកម្ចាស់យល់យ៉ាងណាដែរអេលោកប្រុសមកជួយជ្រុំជ្រែងពួកយើងហ៎ហើយចុះពួកនាងជាណ៎ណាហ៎ពួកយើងគឺជាប្រពន្ធរបស់អួនសៀវអឺអីមកកូនស្រីតែងខ្លួនដូចនេះអឺបើសិនជាភរិយារបស់អូនសៀវយើងនឹងថែរសាយបានល្អលោកចោឆោអឺយ៉ាម៉េចមានរឿងអីខ្ញុំមានរឿងមួយចង់វល់លោកថាទៅមើលសុំឲ្យសុំលោកប្រទានការស្លាប់ដល់ខ្ញុំផងអឺ
សមមែនសមជាកូនប្រសាយើងមែនលោកកែលធន់ប្រហែលជាຫນឿយហត់ហើយមែនទេម៉ែមើលសញ្ញាគ្មានខ្ញុំទេលោកគ្មានបានជោគជ័យទេយើងបដូរស្លាប់បដូររស់ប៉ុណ្ណេះទៅហើយតើមាននរណាប្រកែកជាងយើងទៀតមនុស្សដូចជាឯងនេះគ្មានអ្វីអស្ចារ្យទេលោកជួយឈោខៅហ៊ីមវាប្រមាថខ្ញុំសម្លាប់វាបាត់ទៅហើយហើយខៅហ៊ីមជាមិត្តចាស់របស់យើងគេគ្រាន់តែនិយាយលេងហើយតើហេតុអីបានជាលោកចាំបាច់សម្លាប់គេត្រូវកប់ខ្មោចរបស់គេបានល្អផងបាទពេលដែលយើងអូនស៊ីវនាំគ្នាមកក្រាបតាំងតោយើងនឹងអូនស៊ីវបានសួរគ្នាថាបើសិនជាយើងចាញ់តើយើងនាំគ្នាទៅកន្លែងណាហើយពេលនោះយើងក៏សួរទៀតតើលោកគិតយ៉ាងម៉េចហើយអូនស៊ីវគិតថាគេនឹងទៅហើបើដើម្បីឲ្យចិត្តលួងហើក្រោយមកទៅទន្លេខ្សាច់ហើយចាំយើងបំបែកចុះក្រំតើឯងទៅរួចទេទេវតាប្រកាសជាមើលឃើញយើងជាអ្នកធម៌យើងទៅទីណាក៏បានហើយមានបដូចជាគេនិយាយហើយអូនសៀវគេស្លាប់ទៅហើយយើងពុំអាចទប់ទឹកភ្នែកបានឡើយហើយប្រជាជនហើបគេរងទុក្ខលំបាកជាយូរមកហើយហាមផ្ដាច់មនយោផាស៊ីមួយឆ្នាំបាទហើយយកផ្លាប្លឹងគេទាំង3អ្នកនេះយកទៅតាំងទុកឬទេបាទអូនកាន់អូនសុនអូនស៊ីបងប្អូនដឹងតែពីប្រយុទ្ធគ្នាមិនជាកូនកត្តញ្ញុពេលនេះទោះបីជាមិនស្លាប់ក៏វាចិត្តដល់ពេលទៅហើយទូហងឆាប់នាំទៅហ៊ានទាំងអស់មកគោរពអូនសៀវផងទៅបាទតាំងលីមបានលោកចូលឈោយកប្រកាសដែលលោកសសេជាយើងយកមកអានទៅមើលអណែអ
ស៊ីខុងចូឆោជីតារបស់វាគឺចូឆេងជាអបរាជដែលមានចិត្តសាមានរួមដៃជាមួយនឹងកាំងឈិនហើយចូកូជាអូរបស់វាសុំយកមកចិញ្ចឹមបានទិញស័កទិញតំណែងរហូតដល់មានអំណាចចូឆោជាមនុស្សយងខ្នងគ្មានគុណធម៌ដើរប្លន់មានល្បិចកាចសាហាវជុំក្នុងណាស់អើលោកចូឆោលោកចូឆោកុំឲ្យអានទីអានបានទេមែនហើយលោកចូឆោកុំឲ្យអានទីឡើយអានមិនបានជាមិនអាននៅពេលប្រកាសដល់ហួតោពេលនោះឈឺធ្ងន់ឈឺក្បាលសឹងតែស្លាប់ពេលបានឃើញប្រកាសនេះបះរោមច្រាំងតែម្ដងបែកញើសដូចគេស្រោចទឹកដាក់ហើយនេះដូចជាបានឆ្នាំលៀបជាសះស្បើយទើបយើងមានកម្លាំងនាំទ័ព 200,000 នាក់ទៅដល់ស៊ីយ៉ុងតតាំងជាមួយនឹងអូនសៀវហើយច្បាំងយកអូនសៀវតតែបានដូចដែលថាព្រួយបាញ់ចំដើមទ្រូងឃើញទេព្រួយវាបាញ់ចំមនុស្សច្រើនយ៉ាងនេះទៅហើយតើវិញ្ញាណរបស់គេនោះតើធ្វើម៉េចនឹងអាចបានស្ងប់ទៅតើវិញ្ញាណរបស់អ្នកក្លាហានមានរឿងអ្វីដែលស្លាប់ទៅបានស្ងប់នោះដេកនៅលើស្មៅខៀវខ្ចីពេញទៅដោយរស្មីបរិសុទ្ធយើងសុខដំរមនីបើសិនជាយើងមិនអានប្រកាសនេះយើងមិនអាចផ្លេចនឹងការឈឺចាប់បានឡើយតាមបីកំចាត់ចោលទុរិយុយើងត្រូវតែលើកកំបិតឡើងរួបរวมជាមួយនឹងអ្នកក្លាហានតាមបីបង្ក្រាបចោលកំណាច់តាំងតុកយើងធ្លាប់បានរួបរวมជាមួយនឹងចូឆោព្រោះសង្ឃឹមថានឹងបានកម្លាំងចូឆោតាមបីជាឈ្នន់តែសន្តានចិត្តអាក្រក់ពុំអាចកែបានចូឆោជាមនុស្សដែលមានល្បិចឃុំខ្លួនស្ដាច់បង្កប់បញ្ជាមន្ត្រីកាំងឈិនកាចសាហាវព្រៃផ្សៃចូឆោជាមនុស្សមានពុតអាក្រក់បានណាអាចកាត់ក្បាលចូឆោបាននឹងបានទទួលរង្វាន់500,000ព្រមទាំងបានទទួលអំណោយ50,000គ្រួសារទើបសុំការប្រកាសជាផ្លូវការឲ្យបានជ្រាបគ្រប់ទីកន្លែងសូមឲ្យអ្នកក្លាហានទាំងអស់រួមដៃគ្នាឡើងដើម្បីកំចាត់ចូឆោលុះពេលក្រោយមកទៀតចូឆោក៏ដណ្ដើមបានជីគីវហើយអួនថានិងអួនសុងក៏នៅតែច្បាំងគ្នាដដែលរហូតដល់អួនសុងត្រូវកិច្ចទៅពឹងអួនអៀវហើយអួនថាងក៏បានរួបរមពលវាយដណ្ដើមជីគីវទៀតពេលនោះចូឆោដឹងដំណឹងក្រេវក្រោតជាអណៃក៏លើកតបមកវាយអួនថាងម្ដងទៀតតែអួនថាងឃើញដូច្នោះក៏សុំឲ្យអត់ទោសឲ្យខ្លួនតែចូឆោមិនព្រមតតែសោះហើយនេះអួនថាងត្រូវភោហុងសម្រាប់ចោលក្នុងសមរភូមិនោះទៅបន្ទាប់មកចូឆោក៏លើកតបឡើងដល់ទិសខាងជើងដណ្ដើមបានជីគីវចឹងកៅហើយបានឆ្លងភ្នំចូលទៅទិសខាងលិចដេញបន្តទៅអួនសុងដើម្បីបញ្ចប់សង្គ្រាមនៅភូមិភាគខាងជើងឲ្យបានស្ងប់សង្គ្រាមអើឈប់សិនឈប់រឿងមិនចប់សង្គ្រាមនេះ
ធ្វើយើងមានការលំបាកចុកចាប់ច្រើនខ្ញុំដូចជាមិនសប្បាយចិត្តតតតែសោះលោកចោឈោសគុណរបស់លោកទោះបីខ្ញុំស្លាប់ក៏ដោយចុះខ្ញុំត្រូវតែសងគុណលោកឲ្យបានពេលនេះយើងជួបប្រទះនឹងការលំបាកខ្លាំងណាស់យើងចង់ដកទ័ពទៅលុបទៅវិញតើលោកទីធ្វើសឹកសង្គ្រាមត្រូវឲ្យបានលឿនយើងដេញវាបានឆ្ងាយទៅហើយខ្ញុំសូមឲ្យធ្វើដំណើរបានលឿនជាងនេះទៅទៀតឲ្យកងទ័ពសេះសម្រុកឲ្យលឿនតាមបីកុំឲ្យវាដឹងខ្លួនតន់ហើយយើងឃើញរបស់លោកត្រឹមត្រូវណាស់បើដូច្នេះខ្ញុំនឹងនាំទ័ពសេះវាយសម្រុកហើយចំណែកអ្នកឯទៀតត្រូវរំកិលបន្តិចម្ដងបន្តិចម្ដងទៅជីវគេហើយលោកត្រូវតែព្យាបាលរបួសឲ្យបានស្រួលទៅជិះលោកចូលឈរហើយយើងទាំងពីរអ្នកត្រូវទៅជួបគ្នានៅឯជីវគេចូលលោកចូលចូលលោកចូលចូលលោកចូលចូលចំពោះអ្នកតន់ខ្សោយយ៉ាងនេះត្រូវមានអ្នកដឹងផ្លូវច្បាស់លាស់តើលោកដឹងទេអូនសងអូនជីទៅស្នាក់នៅតេកតុងកងទ័ពសេះរបស់ចូលឈោជួបប្រទះហើយក៏រួមរស់ជាមួយនឹងទ័ពតេកតុងអូនសងហើយនឹងអូនជីនៅឯភ្នំពេញឡុងសានចូលឈោក៏ចូលវាយបុកដោយពុំឲ្យសត្រូវដឹងខ្លួនជាមុនតេកតុងក៏ត្រូវគេសម្លាប់ចោលអូនសងនឹងអូនជីកិច្ចទៅលឺតាំងនៅពេលដែលចូលឈោលើកទ័ពត្រឡប់ដល់យ៉ាងឈិនវិញអ៊ុយកែក៏ស្លាប់បាត់ទៅហើយក្នុងអាយុ38ឆ្នាំដែលបានរួមដៃជាមួយនឹងចូលឈោ11ឆ្នាំនោះ11ឆ្នាំនោះលោកចូលឈោលោកចូលឈោលោកឈោនៅទីនេះពេញមួយថ្ងៃទៅហើយពួកខ្ញុំមិនសប្បាយចិត្តទាល់តែសោះទៀតហើយអូនសុងនិងអូនជីគេចទៅលឺតាំងហើយចាប់វាក៏ពិបាកមិនក៏លោកមិនត្រឡប់ទៅហូតូសិន
យើងនៅទីនេះយូរក្រែងលោឡៅពីវវាវាយអគីជឹះបានណាលោកម្ចាស់លោកអត្រមន្តីសិនទៅចុះមិនហួសពី2ឬ3ថ្ងៃឲ្យតែបានរបស់អូនសុងនិងអូនយីចាំយើងត្រឡប់ទៅវិញអូណែណែអញ្ចឹងមិនបានអញ្ចឹងណែអូអូមានកាយទេលោកជោឈោលោកជោឈោកងសុននៅលាវតាំងឲ្យបញ្ជូនក្បាលអូនសុងនិងអូនយីមកជូនលោកម្ចាស់ទៀនប្រុសអឺពីមិនក៏ឆាប់មែនអឺមែនលោកពីរបស់វីកែគេបាននិយាយឲ្យខុសទេអីណែបានចឹងអីស្អីនឹងលោកអូនេះជាសម្បត្តិម្ដងឬដំណឹងថាអូនសុងអូនយីនៅឯលាវតាំងនោះសូមឲ្យលោកកុំលើកតបទៅឲ្យសោះអឺកងសុនវាបានជាតាមដានពួកតកូលអូនសៀវពួកគេនោះដណ្ដើមទឹកដីបើសិនជាលោកទៅវាយពួកវាប្រកាសជាសាមគ្គីគ្នាជាមិនខានលោកត្រូវតែតាំងចិត្តឲ្យបានត្រជាក់បន្តិចសិនរងចាំបន្តិចទៀតពួកវាត្រូវតែឆ្លោះគ្នានោះនឹងសម្លាប់គ្នាឯងជាមិនខានទេក៏ពិតចឹងដែរទៅពីខាចិត្តនៅពេលដែលខ្ញុំត្រឡប់ទៅជាគៀវកូនចៅរបស់អ៊ុយកែនបាននាំយកសម្បត្តិអ៊ុយកែនមកប្រាប់ថាលោកចូលឈើជឿនៅក្នុងរឿងនេះរឿងនៃឯសៀវតាំងប្រកាសជាបានសម្រេចអូមែនមែនហើយតម្រូវការនេះល្អមែនជាគួរជឿសោះអាយុអស់លោកប្រហាប្រហែលនឹងខ្ញុំតែអ៊ុយកែគេនៅកំឡុងខ្ញុំសង្ឃឹមថាផ្ញើកិច្ចការធំដុំមិនគិតសោះឡើយថាគេអាយុខ្លីគេធ្វើឲ្យខ្ញុំពិបាកចិត្តអ៊ុយកែស្លាប់ទុកដូចជាទេវតាផ្ដាច់ជីវិតខ្ញុំអញ្ចឹងមកទូចធំដោះស្គីស្កាគួរជាទីរមើមើលដល់សត្វលោកទាំងឡាយខ្ចលបោកបក់ស្រោចស្រពលើធម្មជាតិទាំងពួងបង្កើតទឹកជារលកខ្មៅខ្មៃព្រះអាទិត្យនឹងព្រះច័ន្ទបានចោចោះមកបំភ្លឺលោកកាក៏ដូចជាទន្លេតែហូរស្រោចស្រពលើផែនអស់សុភីចូលមកដល់គ្រិស្តសករាជ207ចូលឈោបានធ្វើសង្គ្រាមអស់រយៈពេល7ឆ្នាំទើបប្រមូលបានភូមិភាគខាងជើងទាំងអស់មកកាន់កាប់